27 ខែកក្កដាឆ្នាំ 2026 អង្គការជីវិតធម្មជាតិនៅកម្ពុជាសហការជាមួយរដ្ឋបាលស្រុកកោះញែកបានរៀបចំកម្មវិធីផ្សព្វផ្សាយស្តីពីការយល់ដឹងអំពីសត្វក្រៀលនិងគម្រោងរ៉េតបូកដែនជំរកសត្វព្រៃលំផាត់នៅវិទ្យាល័យហ៊ុនសែនកោះញែកកម្មវិធីនេះមានការចូលរួមក្រោមអធិបតីភាពលោកសីទូចអភិបាលនៃគណៈអភិបាលស្រុកកោះញែកលោកគ្រូអ្នកគ្រូសិស្សានុសិស្សនិងមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីតាមរយៈកម្មវិធីផ្សព្វផ្សាយនេះអ្នកចូលរួមបានជ្រាបកាន់តែច្បាស់អំពីសារៈសំខាន់នៃសត្វក្រៀលបញ្ហាប្រឈមចំពោះការរស់នៅរបស់ពួកវានិងវិធីសាស្ត្រដែលយើងអាចចូលរួមការពារបានទន្ទឹមគ្នានេះកម្មវិធីក៏បានបង្ហាញពីវឌ្ឍនភាពនៃគម្រោងរ៉េតបូកដែនជំរកសត្វព្រៃលំផាត់ដែលជាគម្រោងដ៏សំខាន់ក្នុងការការពារព្រៃឈើសត្វព្រៃលើកកម្ពស់ជីវភាពប្រជាសហគមន៍មូលដ្ឋាននិងរួមចំណែកយ៉ាងសកម្មក្នុងការឆ្លើយតបទៅនឹងការប្រែប្រួលអាកាសធាតុអ្នកចូលរួមទាំងអស់បានសម្ដែងនូវសេចក្តីរីករាយនិងការបដិញ្ញាចិត្តយ៉ាងមុតមាំក្នុងការចូលរួមអភិរក្សនិងចែករំលែកសារអប់រំទាំងនេះបន្ត